មានប្រម៉ូសិនជូនបងជាមួយនឹងប្រភេទបាំងបុក5អាវ20គុតប្រភេទខ្វែងក5អាវ20គុតបងណាដែលគាត់យកជាមួយនឹងប្រភេទអាវនឹងលាយគ្នាក៏បានដែរអ្វីដែលសំខាន់ខ្ញុំតលីឲ្យថាសាច់ដឹងតែស្អាតទន់ស្រួលពាក់ប្រភេទអាវចេញមកមួយមួយគឺដឹងតែអូយាយទៅគឺថាសាច់ស្អាតអ្នកដែលគាត់មានធុងហើយឬអត់ធុងពាក់បានដូចគ្នាបងសំឡាញ់ណាចុះបងណាដែលគាត់យក3អាវ15ព្រីដឹកលីម៉ូតបានដូចគ្នាបងយក2អាវ12រៀលហ្វ្រីសេវាកម្មដឹកបងយក1 6រៀលណាណាចុះបងណាដែលគាត់ចង់បានជាមួយនឹងអាវបងអាចតម្លាក់ចូលឆាតបានបងយកខាងឆ្វេង5ខាងស្ដាំខ្ញុំកាន់ដៃនឹងនេះគឺជាប្រភេទអាវខ្វែងកបងណាប្រភេទពីក្រោយវាគឺបែបនេះអូយស្អាតខ្លាំងមែនទែនបងណាដែលគាត់យកជាមួយនឹងអាវនេះ5អាវ20គុតហ្វ្រីសេវាកម្មដល់ complete កាសែអ្នកលក់អ្នកមើលខ្ញុំសង្ស័យតើអត់ធុងដូចខ្ញុំទេតាមើលធុងខ្ញុំលក្ខណៈថាអត់មានទេញែកទៀតអញ្ចឹងខ្ញុំមកបិទជាមួយនឹងប្រភេទអាវបោកបិទឲ្យបងមើលបន្តិចអូយបងសួរខ្ញុំច្រើនខ្លាំងមែនទែនអូនអើយអាវបោកបិទនឹងប្រើល្អអត់អីល្អអត់អូយម៉ូដថ្មី model ថ្មីតែម្ដងបងចានិយាយទៅសួរថាស្រួលបិទអត់អូយថាស្រួលអស់ស្ទះហ្មងណាបងអើយគាត់ដល់បោកបិទមកចាហៀងហៀងប្រឆិតប្រឆិតអញ្ចឹងមកនេះឯតើស្រួលសឹងអីហ្នឹងហើយបន្ទាប់មកបាយទាញតពួកកដាលហ្នឹងយើងទាញតពួកកដាលអញ្ចឹងមកចង់ដាក់ខ្សែក្រោយខ្នងក៏ដាក់ទៅបងបើសិនជាយើងពាក់អាវរឹបរឹបពីមុខអញ្ចឹងហើយយើងមិនដាក់ខ្សែក៏បានទេអញ្ចឹងយើងអាចដាក់តពួកខ្សែក្រោយហ្នឹងទៅយើងមានខ្សែឲ្យថែមកគូអញ្ចឹងណាដូចជាមួយធ្វើពីក្រោយអញ្ចឹងបងអើយម៉ូតនេះគឺបែបនេះបងអាចមើលតម្រងអាវបានដោយសារឥឡូវហ្នឹងយើងចេញម៉ូដែលថ្មីតែម្ដងពីអាវដកហៀវហ្វ្រីដឹកណាក្នុងប្រភេទបោកបិទនេះគឺវាមាន2ពណ៌ហ្នឹងបងមានពណ៌ខ្មៅហើយនិងពណ៌សាច់បែបនឹងតែម្ដងសាយខាប់ A ខាប់ B ខាប់ C 32រហូតដល់38